បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិមិត្តដែលនិយមតាមដានព័ត៌មានរបស់តារានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះខ្ញុំបាទសូមលើកយកព័ត៌មានមួយដែលពាក់ព័ន្ធនឹងលោកខេមរៈសិរីមន្តបាទដែលមានចំណងជើងថាច្បាស់ការខេមរៈសិរីមន្តចេញមុខបកស្រាយរឿងដូរត្រនំហើយបាទដូច្នេះសូមតាមដានព័ត៌មាននេះជាមួយខ្ញុំបាទដូចតទៅមុននេះផ្ទុះឡើងនៅព័ត៌មានថាតារាចម្រៀងខេមរៈស្រីមុនអាចនឹងដូរពីហង្សមាសឆ្ពោះទៅកាន់ផលិតកម្មថ្មីរបស់លោកលេងនវត្រាជាទីដែលលោកព្រះសុវត្ថិកំពុងជាប់ឈ្មោះជាតារាថ្មីថ្មោងមានការលើកឡើងថាខេមរៈស្រីមុនមិនយូរទេអាចនឹងមកតាមលោកព្រះសុវត្ថិដើម្បីរួមគ្នាសាងស្នាដៃនិងកសាងមុខជំនួញដែលមាននៅទីនោះស្រាប់បាទហើយស្របពេលដែលលោកព្រះសុវត្ថិចោលត្រនំចាស់ហើយលេចដំណឹងថាចូលប្រតិកម្មថ្មីគេស្រាប់តែសង្ស័យថាលោកខេមរៈសិរីមន្តអាចគេសេរីចេញដែរយ៉ាងណាមិញតាន់មានដំរីបែបមិនតាន់មានបំរីបែបណានៅឡើយទេគ្រាន់តែគេដឹងថាលោកខេមរៈសិរីមន្តនឹងតែកែផលិតកម្មនោះស្និទ្ធស្នាលគ្នាទាំងមិត្តភាពនិងមុខជំនួញលោកសេរីមុននិងលោកលេងនវត្រាឃើញថាគេមានរឹសគល់ស្និទ្ធស្នាលមិនចាញ់លោកព្រាបសុវត្ថិប៉ុន្មានឡើយអ្នកទាំងពីរមានហ៊ុនដីជាមួយគ្នាបានចាប់ដៃចងក្រងចម្រៀងក្នុងផលិតកម្មរឹតតែមូលមិនចាំបាច់ហត់ទៅណាស្របពេលថ្មីថ្មីនេះឧស្សាហ៍ឃើញលោកខេមរៈសេរីមុននៅក្បែរគៀកជាមួយលោកលេងនវត្រាថតរូបបង្ហោះក្នុងពេលផ្ទុះរឿងលោកព្រាបសុវត្ថិដូរទីតាំងដែរនោះបាទនៅក្នុងផលិតកម្មថ្មីមកក្រោយគេតែប្រកបដោយធនធានល្អធ្វើឲ្យលោកសុវត្ថិគិតភ្លាមហើយមហាជនខ្លះគិតថាស្រីមុនទំនងនៅកន្លែងចាស់មិនយូរទេនឹងដូរដែរខណៈបទចម្រៀងក្នុងផលិតកម្មធំហាក់ដូចជាស្ងាត់មិនសូវផ្ទុះបានការងារតែផ្នែកគណៈកម្មការគេបង្ហាញគេឯងយ៉ាងណាការដូរជំហរឬមិនបដូរត្រូវបានលោកខេមរៈស្រីមុនលៀងជំរះធ្វើការបកស្រាយថាបច្ចុប្បន្នលោកជាតារាពេញសិទ្ធិនៅរស្មីហង្សមាសនិងហង្សមាសនៅឡើយចំណែករឿងដែលគេកំពុងតែលើកឡើងដូរផលិតកម្មដូចជាអត់មានបំណងនោះទេនេះជាការសន្និដ្ឋានរបស់គេប៉ុណ្ណោះសភាពពិតលោកនៅបំពេញការងារស្ថាប័នចាស់ដដែលរវាងលោកនិងថកែផលិតកម្មជួបគ្នាកន្លងមកនិយាយការងារជំនួញមិនបាននិយាយកងត្រាផលិតកម្មនោះទេរឿងអនាគតបែបណាសូមកុំទាន់និយាយរងចាំមើលសិនបាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីលោកអ្នកនាងទើបតែបានស្ដាប់នៅព័ត៌មានដែលពាក់ព័ន្ធនឹងតារាចម្រៀងលោកខេមរៈសិរីមន្តដែលយើងបានឮដំណឹងក៏ដូចជាព័ត៌មានថាលោកនឹងផ្លាស់ប្ដូរនៅផលិតកម្មថ្មីក៏ប៉ុន្តែយើងបានស្ដាប់ការបកស្រាយរបស់គាត់ហើយគឺគាត់មិនមានការផ្លាស់ប្ដូរនៅផលិតកម្មចូលនៅផលិតកម្ម Galaxy នៅបាត្រានោះទេបាទគឺគាត់នៅតែធ្វើការនៅស្ថាប័នចាស់ដដែលគឺផលិតកម្មរស្មីហង្សមាសនិងហង្សមាសដដែលបាទបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា